ប្រាសាទនគរបាជ័យជារមណីយដ្ឋានទេសចរបែបវប្បធម៌ប្រវត្តិសាស្ត្រមួយដែលមានទីតាំងស្ថិតនៅក្នុងស្រុកកំពង់សៀមខេត្តកំពង់ចាមដើម្បីធ្វើដំណើរទៅលេងប្រាសាទនគរបាជ័យភ្ញៀវទេសចរអាចចេញដំណើរពីរាជធានីភ្នំពេញតាមផ្លូវជាតិលេខ6និងបន្តតាមផ្លូវជាតិលេខ7ពីស្គន់ទៅកំពង់ចាមក្នុងចម្ងាយប្រមាណ119គីឡូម៉ែត្រប្រាសាទនគរបាជ័យកសាងឡើងនាចុងសតវត្សទី12ក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ដើម្បីឧទ្ទិសដល់ព្រះពុទ្ធសាសនាប្រាសាទនេះមានរាងជាចតុកោណកែងបែរមុខទៅទិសខាងកើតនិងមានកំពែងថ្មបាយក្រៀមព័ទ្ធជុំវិញចំនួន4ជាន់ដើម្បីចូលទៅកាន់ទួលប្រាង្គកណ្ដាលភ្ញៀវទេសចរអាចចូលពីទិសខាងកើតដោយឆ្លងកាត់គោបុរៈនៃកំពែងទី4ដែលមានកំពែងធ្វើពីថ្មបាយក្រៀមកម្ពស់ប្រមាណ3ម៉ែត្រអមសងខាងផ្លូវចូលទៅកាន់គោបុរៈនៃកំពែងទី3តោងថ្មចំនួន4ឈរយ៉ាងសង្ហានិងទ្វាររបាល់2ឈរកាន់ដំបងយ៉ាងអង់អាចរង់ចាំស្វាគមន៍អ្នកមកទស្សនានៅលើជញ្ជាំងនៃគោបុរៈទី3ដែលកសាងឡើងពីថ្មភក់មានលម្អដោយរូបទេវតាទេពអប្សរនិងបង្អួចបញ្ឆោតរំលេចទៅដោយចម្លាក់កូនក្រឡឹងឆ្លងកាត់គោបុរៈនៃកំពែងទី2ភ្ញៀវទេសចរនឹងបានឃើញចម្លាក់ព្រះនរាយណ៍ដៃ4នៅខាងឆ្វេងដៃនិងចម្លាក់អវលោកេស្វរៈដៃ8នៅខាងស្ដាំដៃកំពែងទី2នេះធ្វើពីថ្មបាយក្រៀមដែលមើលទៅនៅមានសភាពល្អជាប់មាំនៅឡើយហើយអ្វីដែលធ្វើឲ្យភ្ញៀវទេសចរជាប់ចិត្តជាងគេគឺរន្ធតូចៗដែលគេចោះនៅលើថ្មដើម្បីងាយស្រួលក្នុងការលើកបន្ទប់ដាក់លើគ្នាក្នុងបរិវេណនៃកំពែងទី1នេះដែរមានប្រាង្គដ៏ធំមួយដែលកសាងឡើងពីថ្មភក់នៅចំកណ្ដាលផ្នែកខាងលិចទូប៉មកណ្ដាលនៃប្រាង្គនេះមានរាងជាចាត់ដីនៅតាមជញ្ជាំងនិងហោជាងរបស់ប្រាង្គដ៏ធំនេះមានចម្លាក់ដ៏ស្រស់ស្អាតនិងមានព្រះពុទ្ធបដិមាសន្ធប់មុខទ្វារទាំង3ទិសនៃព្រះប្រាង្គកណ្ដាលនេះផងដែរនៅផ្នែកខាងមុខប្រាង្គដ៏ធំនេះមកទល់នឹងគោបុរៈទី1គឺជាព្រះវិហារដែលកសាងឡើងដោយព្រះបាទសម្ដេចព្រះស្រីសុគន្ធបុត្រក្នុងសតវត្សទី16តែព្រះវិហារដែលបានឃើញនៅសប្ដាហ៍ថ្ងៃនេះគឺជាស្ថាបត្យកម្មក្នុងទសវត្សឆ្នាំ1930ក្រោយពេលដែលព្រះវិហារបុរាណទ្រុបទ្រោមនិងបាក់បែកអស់ទៅនៅក្នុងព្រះវិហារថ្មីនេះមានលៀបលន់ដោយថ្នាំពណ៌និងរូបគំនូរយ៉ាងស្រស់ស្អាតរស់រវើកគួរជាទីគយគន់ពិសេសជាងនេះទៅទៀតនៅក្នុងព្រះវិហារនេះមានតម្កល់សិលាចារឹកមួយផ្ទាំងដែលនិយាយអំពីការកសាងទូប៉មកណ្ដាលនៃប្រាង្គនេះនិងសេចក្តីប្រាថ្នារបស់សម្ដេចព្រះស្រីសុគន្ធបុត្រទៅថ្ងៃអនាគតផងដែរពេលវេលាកន្លងផុតទៅរាប់រយឆ្នាំហើយមិនថានគរខ្មែរផនប្រែផ្លាស់ប្ដូរយ៉ាងណានោះទេប្រាសាទនគរបាជ័យនៅតែជាសាសនដ្ឋានជាទីគោរពសក្ការៈរបស់កូនខ្មែរគ្រប់រូបនិងគ្រប់ជំនាន់